រាយដើមខែបងប្អូនទាំងអស់គ្នាជួបគ្នាសារថ្មីជាមួយខ្ញុំមកដាក់បង្ហាញនៅម៉ូតគ្រឿងអលង្ការពីហាងពេជ្រទេសាថ្ងៃនេះដូចមានចិញ្ចៀនពេជ្របាទដាំថ្មីថ្មីហុយហុយចិញ្ចៀនពេជ្រនេះយើងតម្លៃវាយើងធ្វើធ្វើដែរហើយម៉ូតក៏យើងធ្វើធ្វើដែរសម្រាប់បងបងដែលគាត់ចូលចិត្តពាក់ចិញ្ចៀនពេជ្រដែលមើលទៅមានដាំសុសសុសអញ្ចឹងណាបាទអានេះចិញ្ចៀនពេជ្រនេះដូចជាតម្លៃវា6000ជាងហើយបងប្អូនមើលមើលពាក់ទៅពេញដៃល្អណាស់ហ្នឹងហើយហើយនេះដូចជាដាំជាមួយនឹងពេជ្រគ្រាប់ធំធំដែរបាទហើយជាមួយនឹងមានម៉ូត3 4ម៉ូតសម្រាប់ដាក់ជូនបងប្អូនហើយបើស្រឡាញ់ម៉ូតណាហើយអាច screenshot អាច comment ចូលទៅក្នុងវីដេអូនេះបានហើយក្រុមការងារនឹងតាក់ទងជូនបងប្អូនហើយតាមរយៈវីដេអូនេះដែរបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ15%លើការជាវរាល់គ្រឿងអលង្ការនៅហាងពេជ្រទេសាបាទដូចបងប្អូនឃើញហ្នឹងជារៀងវិសាណាសម្រាប់បងប្អូនប្រុសបាទហើយម៉ូតទៀបទៀបទេអានេះស្រួលពាក់ធ្វើការងារប្រចាំថ្ងៃបានបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អីអាចអញ្ជើញមកដល់ហាងបានបាទហាងយើងបើករាល់ថ្ងៃតែម្ដងច័ន្ទដល់អាទិត្យបាទអត់មានសម្រាប់ទេពីម៉ោង9ព្រឹករហូតដល់ម៉ោង5កន្លះល្ងាចបាទអាស័យដ្ឋានបងប្អូនបានដឹងហើយខ្ញុំបានដាក់ច្រើនវីដេអូហើយអញ្ចឹងបងប្អូនជួយគាំទ្រជួយ share វីដេអូផងអញ្ចឹងសូមបងប្អូនជួយ share ឬ comment នៅលើវីដេអូនេះផងបាទបើអាចមេត្តាបងប្អូនឬក៏បងអាចជួយ share បន្តវីដេអូនេះឬក៏ចុច like នៅក្នុងវីដេអូនេះផងបាទដើម្បីឲ្យបងប្អូនដទៃទៀតបានបានមើលនៅការដាក់បង្ហាញនៅគ្រឿងអលង្ការនេះបាទសូមអរគុណដែលបានគាំទ្រពីដើមមកបាទអរគុណច្រើនបងប្អូន។